បាទសូមគោរពសួស្តីបងប្អូនកូនក្មួយទាំងអស់គ្នាបាទក្រោយអំពីខ្ញុំចេញវីដេអូពាក់ព័ន្ធជាមួយនឹងការកែឆុងកាត់ឆុងក្នុងឆ្នាំ2026នេះមានបងប្អូនកូនសិស្សគាត់ chat មកច្រើនហើយ call មកក៏ច្រើនដែរសូមឲ្យខ្ញុំជួយពន្យល់ឲ្យច្បាស់បន្តិចដោយសារតែរឿងធំបំផុតគឺគាត់បានទិញសត្វពពាពណ៌មាសតើគាត់ត្រូវធ្វើម៉េចបាទឥឡូវនេះខ្ជិលឆ្លើយមួយមួយ ធ្វើជាវីដេអូនេះបកស្រាយឲ្យឡើងលំអិតជូនបងប្អូនតែម្ដងនិយាយពាក់ព័ន្ធមួយអា2026ហ្នឹងតើយើងគួរធ្វើអីខ្លះហើយអ្នកណាខ្លះប៉ះទង្គិចអត្តពលមិនល្អព្រមទាំងបងប្អូនណាដែលគាត់មាននិស្ស័យល្អនៅក្នុងឆ្នាំ2026ដែលជាឆ្នាំមមីបាទអញ្ចឹង សម្រាប់បងប្អូនកូនក្មួយទាំងអស់គ្នាដែលធ្លាប់តាមដានការទុះទាយមើលរិស័យជូនបងប្អូនគ្រប់คลิปរបស់ខ្ញុំកន្លងមកហ្នឹងខ្ញុំតែងតែលើកបង្ហាញជូនពាក់ព័ន្ធមួយឆ្នាំណាធាតអីបាទដូចជាឆ្នាំមមីព្រោះឆ្នាំ2026ចូលមកនេះគឺជាឆ្នាំមមីបងប្អូនណាបាទគឺជាឆ្នាំមមីបាទប៉ុន្តែសូមបញ្ជាក់បងប្អូនពេលបងប្អូនចង់ដឹងឲ្យ clear សូមបងប្អូនតាមដានឲ្យចប់វីដេអូនេះទើបបងប្អូនបានដឹងពីដំណើរដើមតងទៅមកបែបណាហើយរឿងពិសេសនៅចំណុចមួយចុងក្រោយខ្ញុំនឹងលើកយកមកជម្រាបជូនបងប្អូន ជាផលប្រយោជន៍ដល់មហិមាបាទចឹងបងប្អូនធ្លាប់តាមដានដឹងហើយថាមមីដែលខ្ញុំតែងតែប្រាប់ថាគាត់គឺជាធាតុភ្លើងយិនហើយឆ្នាំក្រោយ2026នេះគឺជាឆ្នាំមមីនឹងវាមកជាមមីសេះភ្លើងយិនប៉ុន្តែអ្វីដែលវាមកប្រគ្រប់កិច្ចឲ្យនោះណាគឺរាសីបារមីខាងលើមកត្រួតជាមួយមមីនោះវាមកជាភ្លើងពែភ្លើងពែហ្នឹងគឺភ្លើងបោកអញ្ចឹងភ្លើងបោកនេះមានន័យថាយ៉ាងអាហ្នឹងបើតាម4ចិនបងប្អូនណាបាទអញ្ចឹងធម្មតាតាមតម្រាក្បួនចិនណាបើសិនជាមានយិនមានយ៉ាងមកមួយគ្នាគេហៅថាសមតុលបាទគឺមកសមតុលហើយតែវាសមតុលហើយគឺវាកម្រើកមានកម្លាំងមហិមានិយាយរួមគឺវាល្អអត់ខ្ចោះតែម្ដងគេខ្លាចតែយិនប៉ះយិនយិនប៉ះយិនហើយឬមួយក៏តួយ៉ាងប៉ះមួយធៀបយ៉ាងដូចគ្នាមកអញ្ចឹងអានឹងវាមានន័យថាអាមួយវិលឆ្វេងអាមួយវិលស្ដាំវានឹងនាំរឿងគោះអង្គើកើតឡើងហើយអញ្ចឹងដល់អាឆ្នាំ2026នេះវាជាធៀបភ្លើងខាងក្រោមក៏យិនភ្លៀបធៀបភ្លើងខាងលើមកក៏យ៉ាងវាចូលមកកណិតគ្នាប្រៀបដូចមនុស្សប្រុសមនុស្សស្រីរួមរួមរួមដំណេកគ្នាហើយក៏កំណើតយ៉ាងបាទគឺវាកកើតនៅសពសិញគ្រប់បែបយ៉ាងមិនចេះអស់មិនចេះហើយហើយវាខ្លាំងមហិមាអញ្ចឹងសួរថាឆ្នាំមមីមកនេះវានឹងប៉ះតកិច្ចអីបើភ្លើងតើទៅឆុងឆ្នាំណាខ្លះបាទឆ្នាំដែលបងប្អូនតែងតែលឺគ្រូច្រើនហើយជំរាបថាមានឆ្នាំដែលឆុងហ្នឹងមានទី1ជូតទី2ថោះទី3ឆ្លូវទី4អឺរកាអូរកាភាកច្រើនអត់សូវឃើញគ្រូណាប្រាប់ទេទី5ទី5មានមមីខ្លួនឯងបាទអញ្ចឹងមាន5ឆ្នាំបងប្អូនណាមិនមានតែ4ទេហេតុអីបានតែមាន5អញ្ចឹងខ្ញុំបញ្យល់នៅក្នុងនេះទៀតបាទអញ្ចឹងអានេះគឺជាតិចនិចមួយស៊ីជម្រៅដែលបងប្អូនភាគច្រើនអត់បានដឹងធៀបពិតទៅខ្ញុំនឹងយកទៅលាបតដាងនៅក្នុងថ្ងៃសិក្ខាសាលាហុងស៊ុយទេបាទប៉ុន្តែដោយសារសំណួរច្រើនពេកប្រឡែងខ្លះណាអាណាសំខាន់ខាន់ទុកយកទៅចែកអារឿងល្អល្អទុកយកទៅចែកនៅក្នុងថ្ងៃសិក្ខាសាលាទៅបានហើយបាទ OK អញ្ចឹងអ្នកដែលឆុងនៅក្នុងឆ្នាំ2026នេះបងប្អូនបានជ្រាបណាមានជូតមានថោះមានមមីមានឆ្លូវព្រមទាំងមានរកាបាទមូលហេតុអីបាទមានរកាបាទនៅក្នុងការឆុងឆ្នាំ2026នេះបងប្អូនណាគឺវាភ្លើងប៉ះទង្គិចដោយផ្ទាល់ជាមួយជូតជូតនឹងគឺជាធាតុទឹក ហើយមានគ្រូច្រើននឹងឃើញការបង្ហោះថាការកែឆុងការកាត់ឆុងក្នុងឆ្នាំ2026នេះគេឲ្យយកពពែយកកាត់កាត់ឆុងបាទសត្វពពែកាត់ឆុងឥឡូវសួរថាហេតុអីបានយកពពែកាត់ឆុងដោយសារគេតែងតែគិតថាពពែនេះគឺជាធាតុដីទៅហាក់មួយឆ្នាំមមីធាតុភ្លើងប្រែខ្លួនប្រែធាតុទៅជាភ្លើងដែរបាទសួរថាបើសិនជាជូតនេះហ៊ានយកមមេយកកាត់ឆុងបើមមេហាក់ជាមួយមមីប្រែទៅភ្លើងមិនរឹតតែខ្លាំងទៅដុតអាជូតធាតុទឹកហ្នឹងណាមិនធ្វើឲ្យទឹកហ្នឹងកាន់តែកាន់តែហួតរីងរៃក្តៅហួតហែងឆេះរលរៀលបាទអញ្ចឹងបើយកមមេយកមកវាហាក់មួយមមីទៅភ្លើងហើយហ្នឹងយកមកយកមកប៉ះជាមួយមិនត្រឹមតែហាក់មមីខ្លាយទៅជាភ្លើងទេណាមមេខ្លួនឯងគឺនៅក្នុងឃ្លាំងឈើអាឃ្លាំងឈើហែងជូតទឹកនេះសួរថាអាមួយទឹកអាមួយឈើឈើនឹងមិនទៅទៅបើទឹកនឹងថែមទៀតព្រោះធម្មជាតិបក់ទឹកគឺទៅបំពេញឲ្យឈើនឹងលូតលាស់មានជីវិតជីវ៉ាអញ្ចឹងខ្លួនឯងគឺបាត់បង់អញ្ចឹងបើយកមមេយកតែកាត់ឆុងមានន័យថាមមេនឹងធាតដីទេដីនឹងក៏ទៅប្រខាស់ឈើដែរអប្រប្រខាស់ទឹកដែរដីនឹងយកទៅចាក់រំលុបទឹកដែរហើយអាមមេនឹងក៏វានៅក្នុងឃ្លាំងឈើទៀតឃ្លាំងឈើនឹងវាទៅទាញទឹកបើទឹកទៀតហើយមមេហើយមមីវាហាក់គ្នាបានទៅជាភ្លើងប៉ុន្តែគ្រាន់តែលហាក់ទេវាអត់ហាក់ខ្លាំងទេអញ្ចឹងសួរថាអ្នកជូតនឹងវាទៅជាយ៉ាងណាទៅបើយកមកវាយកមកកាត់ឆុងទី1ទី2អាជូតឆ្នាំជូតហើយនឹងមមេនេះនៅក្នុងតម្រាក្បួនហុងស៊ុយណាពីរនឹងហ៊ានតែមកជួបគ្នាគឺទៅជាពាក្យចិនគេហៅថាហៃបាទអញ្ចឹងសូមបញ្ជាក់ណានៅក្នុងក្បួនចិនដែលគេខ្លាចបំផុតមាន4មានឆុងមានហេងមានហៃមានភ័រ4ហ្នឹងគឺគេខ្លាចហ្មងអញ្ចឹងតួឆ្នាំនីមួយមួយពេលជួបគ្នាបើហ៊ានជួបមកទៅជាឆុងអាហ្នឹងគឺឆុងហើយឥឡូវមីជួបមួយជូតហ្នឹងគឺឆុងចុះមមេជួបមួយជូតទៅជាអីទៅហៃអូឃើញទេអញ្ចឹងពេលពីរពីរសัตว์នឹងចូលគ្នាមានឆុងមានហៃមានភ័ក្របាទហើយហេងហេងនឹងមិនមែនហេងទេបងប្អូនគឺហេងបាទអញ្ចឹងអា4ហ្នឹងនៅក្នុងប្រព័ន្ធហុងស៊ុយគឺគេខ្លាចជួបគ្នាជួបទៅទៅជាហេងហៃព្រោះហ្នឹងគឺអត់ទេគឺមិនបានព្រោះវាអាចនាំឥឡូវទីហោថាបើយកមកមេយកមកឲ្យជូតកាត់ឆុងអ្នកឆ្នាំជូតគ្នាអត់ដឹងទេយកមកមេគេឲ្យយកសัตว์ប្រមេយកមកកាត់ឆុងអីនេះយកមកគឺយកមកហៃជាមួយទៀតមិនត្រឹមតែនាំឲ្យវារលាយទឹកខ្លួនឯងទេវានាំឲ្យហៃហៃហ្នឹងមានន័យថានាំឲ្យបុគ្គលឆ្នាំជូតហ្នឹងគឺទៅទៅជាមួយអ្នកណាក៏ត្រូវមួយហ្នឹងដែរនាំឲ្យអ្នកឆ្នាំជូតទៅជួបទៅឆ្លោះជាមួយគេគ្រប់បែបយ៉ាងហើយឆ្លោះជាមួយគេនោះអត់ដែរឈ្នះគេទេឆ្លោះជាមួយតែអ្នកមានកម្លាំងខ្លាំងជាងអ្នកដែលគេនឹងខ្លាំងជាងហ្មងចឹងនាំឲ្យជូតនឹងទៅឆ្លោះមួយគេនឹងគឺអត់ដែរឈ្នះគេអញ្ចឹងអ្នកឆ្នាំជូតបើហ៊ានតែយកមកមេយកតកែកាត់ឆុងណាមានន័យថាដូចឲ្យមមេនាំយើងទៅជួបសត្រូវអញ្ចឹងទៅមិនដល់ទៅជួបសត្រូវទៅជួបឧបសគ្គគ្រប់បែបយ៉ាងចឹងឧបសគ្គគ្រប់បែបយ៉ាងនឹងមានច្រើនណាស់ណាហើយសំបីតែដៃគូរួមសហការឬគូក្រងប្តីប្រពន្ធគឺអត់ស្មោះត្រង់នឹងគ្នាទេគឺប្រមេនឹងចូលមកគឺនាំឲ្យជូតនឹងមិនទុកចិត្តដៃគូហើយនាំឲ្យដៃគូនឹងមានចិត្តក្បត់អត់អត់ឲ្យតាដៃគូចិត្តក្បត់តែសួរថាសុកកន្លែងណានេះអាហ្នឹងរឿងតម្រាហុងស៊ុយរឿងតម្លារំរាទុះជាយអញ្ចឹងបងប្អូនមុននឹងជឿការឡាយការបង្ហោះពីអ្នកក្នុងបណ្ដាញសង្គមណាបងប្អូននេះចាប់អារម្មណ៍អ្វីដែលខ្ញុំវេកញែកនេះឲ្យបានច្បាស់បាទអញ្ចឹងវាចូលមកហៃហៃហ្នឹងគឺវា នាំឲ្យយើងទៅជួបសត្រូវនាំឲ្យយើងជួបគូប្រជែងដែលខ្លាំងនាំឲ្យយើងនឹងជួបនរណាដែលអត់ស្មោះត្រង់មួយយើងគេនិយាយល្អមួយយើងមានគេធ្វើល្អមួយយើងប៉ុន្តែគេចាំសម្លាប់យើងពីក្រោយគេនឹងមានបំណងអាក្រក់បំពេញយើងនៅខាងក្រោយហ្មងអ្វីដែលជួបធ្ងន់បំផុតគឺគូក្រងយើងប្រេះលែងទុកចិត្តហើយក្បត់គ្នាចឹងបងប្អូនគួរយកមកមេយកមកកាត់ឆុងឯនេះខ្ញុំសុំបញ្ជាក់កន្លែងហ្នឹងចុះគ្រូគ្រប់គ្នាហ្នឹងហេតុអីមិនយកតាមតម្រានឹងយកមកមិនបាទឆ្លៀតឱកាសដើម្បីយកសัตว์មមេពណ៌មាសទៀតយកកាត់ឆុងអត់ដឹងថាអាឆ្នាំ2026នេះវាមកភ្លើងវាទៅរំលាយមាសអញ្ចឹងមិនត្រឹមតែអ្នកឆ្នាំជូតទេណាតួអ្នកឆ្នាំជូតហ្នឹងបើមានរាសីមកខាងលើជាធាតុមាសយ៉ាងអានឹងឆុងទាំងលើទាំងក្រោមហ៎អញ្ចឹងអាធាតុមាសនេះនឹងឆុងខាងលើរាសីលើនឹងខ្លាំងជាអាក្រោមនឹងទៀតហើយមិនថាអ្នកដែលមានរាសីខាងលើធាតុមាសហ្នឹងដល់ជូតទេណាអ្នកឆ្នាំអីក៏ដោយឲ្យតែនៅខាងលើមានធាតុមាសមកគឺឆុងរៀបទាំងអស់ខ្លាំងណាស់បងប្អូនណាហើយមិនឆុងតែអ្នកដែលមានរាសីខាងលើធាតុមាសគេទេសំបីតែរាសីធាតុមាសយីនប៉ះជាមួយនឹងធម្មពលព្រះអាទិត្យភ្លើងមកមួយយ៉ាងតាមកពិតយីនហើយយ៉ាងវាល្អគ្នាឲ្យគ្នាចូលគ្នាប៉ុន្តែបើវាមកពីឃាតភ្លើងមកពីឃាតអាអាអាយីននេះវាមិនមែនទៅពីឃាតទេវាមកទាញយកស្រូបយកអាយីននឹងទៅស្រូបទៅជាភ្លើងស្រូបទៅជាមួយអាភ្លើងហ្នឹងប្រែធាតុមួយទៀតឲ្យទៅជាទឹកណាយកឯងរំលាយឯងទៅជាទឹកហើយអញភ្លើងរងួតឯងចោលទាំងអស់នេះនៅក្នុងរឿងតម្រាហុងស៊ុយបងប្អូនណាបាទបើបងប្អូនជឿថាមានឆុងមានហេងបងប្អូនត្រូវតែស្ដាប់វីដេអូនេះហើយពិចារណាបាទធាតុមាសនៅក្នុងឆ្នាំ2026នេះគឺរលាយទៅជាទឹកហើយភ្លើងចាំតែដុតកម្លោចទេអញ្ចឹងដោយហាងឆេងមាសអីអ្នកដែលមានមាសប្រយ័ត្នទៅប្រយ័ត្នលងចុងខ្សែធននៅក្នុងឆ្នាំ2026បាទព្រោះវាមកធាតុភ្លើងទាំងលើហើយមកខាងក្រោមក៏ភ្លើងនៅក្នុងយុគ9ធាតុភ្លើងទៀតលេខណាវានៅវាអត់អាចនៅទីនេះបើសិនវិភាគតាមក្បួនតម្រាហុងស៊ុយពិតប្រាកដមិនត្រឹមតែបមេហ្នឹងបើប៉ះមួយជូតហើយវាទៅជាហៃទេចុះនៅក្នុងឆ្នាំ2026ហ្នឹងមានឆ្លូវក៏ចូលរួមឆុងដែរឲ្យតែឆុងមិនបាច់ថា50% 20% 10%ទេឲ្យតែឆុងគឺមិនល្អបាទចុះបើមមេនឹងមកតាំងនៅក្នុងផ្ទះអ្នកមានឆ្លូវឬមួយខ្លួនឯងឆ្នាំឆ្លូវហ្នឹងមិនទៅឆុងទៀតណាអ្វីដែលខ្លាចឆុងហៃព្រោះហេងអ្វីដែលខ្លាចមាន4ហ្នឹងចុះបើយកមកវាមានឆុងមានហៃទៀតហើយបើមានភ័រទៀតអាហ្នឹងទៅយ៉ាងម៉េចទៅបងប្អូនអញ្ចឹងសម្រាប់បងប្អូនខ្លះគាត់ថាគាត់ឃើញគេបង្ហោះលក់ពពែមាសតាំងគូតាំងគូតម្លៃធូរធូរថ្លៃគាត់ទិញហើយឆាប់យកទៅកបត់ចោលអស់ទៅបើចង់សុកណាទុំតាំងនៅផ្ទះនាំរលាយរលត់បែកបាក់ក្រុមគ្រួសារហើយជួបបើជឿអាហ្នឹងបើជឿណាតែបើស្ដាយទុកទៅស្ដាយអា20 30រៀលឡើងប៉ុន្តែរលាយរលត់សុកសុកទុកក្រុមក្រុមគ្រួសារបែកបាក់តើបងប្អូនត្រូវស្ដាយទេយកទៅកបត់ចោលអស់ប៉ុន្តែហាងអ្នកលក់គឺគេអត់កបត់ចោលទេគេដាក់តាំងទុកឆ្នាំណាត្រូវប្រើមានបុគ្គលណាដែលអាចយកមកប្រើបានណាអញ្ចឹងវីដេអូនេះប៉ះពាល់ដល់អ្នកលក់ច្រើនដែរសួរថាចោះខ្ញុំអ្នកលក់ដែរអត់ខ្ញុំក៏លក់ដែរមានតែប្រពែមាសខ្ញុំមានច្រើនណាតែខ្ញុំបង្ហាញបងប្អូនលក់អីអត់ទេប៉ុន្តែបើសិនជាបងប្អូនមានអាពពែ5ធាតុណាពពែ5ធាតុណាហើយមិនមែនពពែ5ធាតុនេះខ្ញុំអ្នកផលិតទេគេមានបោះដុំគេមានលក់នៅតាមទីផ្សារគេមានលក់បងប្អូនទៅទិញយកពពែ5ធាតុហ្នឹងណាអាហ្នឹងបានណាសម្រាប់បងប្អូនអ្នកឆ្នាំមីហ្នឹងដឹងអត់អីទីបានបាទសម្រាប់បងប្អូនអ្នកឆ្នាំឆ្លូវអីហ្នឹងគឺបានអត់អីទេព្រោះពពែ5ធាតុគឺវាមក control ធាតុទាំង5ឲ្យកុំឲ្យឆ្លោះគ្នាបាទប៉ុន្តែសួរថាឲ្យល្អ លើសអ្វីត្រូវតែប្រើប្រភេទ5ធាតុអត់អត់ទេមានវិធីប្រើដែលអាចប្រើបានទាំង5ឆ្នាំហ្នឹងដែលប៉ះពាល់សួរថាហេតុអីរកាវាឆុងដែរហេតុអីលោកគ្រូព្រោះរកាហ្នឹងវាក៏ជាធាតុមាសយីនតោះណាបងប្អូនអារកាហ្នឹងក៏វាធាតុមាសដែរចុះមិញខ្ញុំប្រាប់ថារាសីខាងលើធាតុមាសយ៉ាងក៏ឆុងមកអាធាតុមាសយីនចូលមកវាស្រូបយកទៅទៅជាទឹកចុះអាងក្រមអាងក្រមក៏ដូចគ្នាដែរវក់ឲ្យរកាហ្នឹងគឺជាធាតុមាសហ្នឹងឯងបាទអញ្ចឹងអារកានេះធ្ងន់បន្តិចណាព្រោះវាប្រចាំនៅទិសខាងលិចហើយអាទិសទាំង4ដែលវាឆ្លោះគ្នាអញ្ចឹងទៅវាអត់សុខទៅវាធ្វើឲ្យអង្ការហ្នឹងវានៅលេងសុខហើយវាយកវាញ័រវារញ្ជួយចឹងឆ្នាំ2026នេះរកាក៏ឆុងដែរណាបងប្អូនណាព្រោះរកាហ្នឹងក៏ធៀបមាសដែរតន់ឡើយចឹងណាបងប្អូនអញ្ចឹងហេតុអីដែលនេះបងប្អូនតាមដានវីដេអូខ្ញុំកន្លងមកខ្ញុំបានប្រាប់ហើយវិធីកែឆុងដែលល្អបំផុតមានតែប៉ុន្តែសូមបញ្ជាក់ទៀតណាសួរអញ្ចេះហេតុផលណាបើសិនជាយើងយកអឺមមេមមេក៏យីនដែរណាបងប្អូនហើយយកមកកាត់ឆុងឲ្យជូតណាជូតនឹងក៏យីនដែរចឹងបើយកមមេយីនយកមកប៉ះមួយជូតយីនចឹងមានន័យថាយីននិងយីនប៉ះគ្នាហ្នឹងមិនហិតឲ្យងាប់បាទបាទធម្មតាឲ្យវាកកើតទៅបានលុះត្រាតែយីនហើយយ៉ាងចូលគ្នាឈ្មោលហើយញីប្រសពគ្នាទើបវាកកំណើតកើតទៅជាការដុះលូតលាស់បែកមេឃសាខាចេញជាផលផ្លែផ្កាឲ្យយើងចោះបើមមេក៏យីនជូតនេះក៏យីនហើយអ្នកឆ្នាំជូតបែកជាយកសัตว์ប្រពេយកមកពាក់បាទហើយប្រពេមានប្រពេ5ធាតុហងយកមកប្រើសួរថាមានរឿងអីកើតឡើងបើសិនជាវិធីល្អគឺគេឲ្យយកយ៉ាងអញ្ចឹងនៅក្នុងឆ្នាំ2026នេះអ្វីដែលល្អអាចកែកាត់ឆុងឲ្យអ្នកទាំង5ឆ្នាំនឹងបានណាបងប្អូនបងប្អូនប្រកាសជាបានដឹងហើយគឺឲ្យប្រើខ្លាសឲ្យប្រើរូបខ្លាបាទឲ្យប្រើរូបខ្លាខ្លានេះគឺជាតួរាសីសត្វមួយដែលមានធម្មពលយ៉ាងដល់ជូតនេះគឺជាយិនចឹងយិនហើយយ៉ាងវាប្រសពគ្នាបាទវានឹងក៏កើតខ្លាំងមហិមាតែម្ដងបាទអញ្ចឹងត្រូវការឲ្យបងប្អូនប្រើខ្លាដែលខ្មែរយើងប្រើពាក្យខ្លាទៅគឺស្គាល់ដឹងថាខ្លាតែបើតាមក្បួនចិនគឺគេប្រើពាក្យថាឲ្យប្រើសត្វឈីលីងបាទសត្វឈីលីងណាសត្វឈីលីងហ្នឹងគឺវាកកើតចេញពីសត្វខ្លាហ្នឹងដែលវាមានមហិទ្ធិឫទ្ធិខ្លាំងប្រកែទៅវាក៏មានការមានរចនាជាឋានៈបុណ្យស័ក្តិកើតឡើងទៅជាឈីលីងអញ្ចឹងអាសត្វឈីលីងនេះឬមួយសត្វខ្លានេះពេលដែលបានយកមកប្រើគឺវាលែងខ្លាចមេឃវាអត់ខ្លាចដីទេវាអត់ខ្លាចឋានពលឆុងបក់ចក្រវាលណាមកទេគឺវាអត់ខ្លាចឆុងទេមានដូចក្បួនហុងស៊ុយកែឆុងឬមួយក៏កតុនលៀបអីហ្នឹងគឺគេខ្លាចទឹកឆុងបាទតាប៉ះទឹកឆុងហើយគឺទប់ទឹកឆុងអត់បានទេតែបើអាសត្វជីលីងនេះគឺវាអត់ខ្លាចទេទិសឆុងក៏វាមិនខ្លាចអាមេឃក៏មិនខ្លាចដីក៏មិនខ្លាចហ្នឹងបាទអត់ដូចអារឿងយើងកែហុងស៊ុយហើយឬក៏ធ្វើចៅអងធ្វើរហូតដល់ចៅអងនៅលើលោកនេះនៅក្នុងក្បួនហុងស៊ុយគ្មានតម្រាណាខ្លាំងជាងតម្រាចៅអងទេតាមតម្រាចិនណាតែបើយកអានឹងបំលាយទៅស្អីខ្ញុំអត់ដឹងទេប៉ុន្តែក្បួនចិនដែលគេទទួលស្គាល់នៅលើលោកនេះថាវាខ្លាំងអាចកែបានអាចបំបែបានហ្នឹងក៏នៅតែខ្លាចទីឆុងដែរបាទនៅតែខ្លាចទីឆុងដែរអញ្ចឹងអាឆុងនេះណាគឺវាអត់រើសមុខយើងទេវាអត់ថាអូយើងជាអ្នកធ្វើបុណ្យយើងជាព្រះយើងជាសង្ឃយើងជាអ្នកកាន់សិលយើងជាអ្នកមានយើងជាស្ដេចវាអត់មានគិតអញ្ចឹងទេឲ្យតែយើងប៉ះទឹកឆុងវានឹងមូលយើងទៅឆុងភ្លាមបាទអញ្ចឹងហើយទៅជួនកាលយើងជិះឡាន មានមួយឡានទៅ20 30អ្នកឡានក្រុងអីចឹងมันមានអ្នកកាន់សិលមានតាំងពីលោកសង្ឃមានតាំងពីអ្នកធ្វើបុណ្យល្អធ្វើបុណ្យអឺបាបអីទាំងអស់តែឡានហ្នឹងវាចេញដំណើរចំម៉ោងឆុងហើយចំទិសឆុងទៅទៀតចឹងមួយឡានហ្នឹងគឺជួបឧបសគ្គឆុងទាំងអស់អត់មានរឿងអូអ្នកឯងដួងឆុងអើបើថាដួងឆុងហ្មងអាហ្នឹងតាគ្រោះថ្នាក់ទៅតែបើដួងហ្នឹងវាអត់ឆុងទេដួងហ្នឹងវាហេងចាគ្រោះថ្នាក់ហ្នឹងគ្រាន់តែជួបឧបសគ្គអីផ្សេងផ្សេងយកព្យាបាលយកអីទៅបានអីចឹងទៅបាទជិះយន្តហោះអញ្ចឹងដែរជួនកាលយន្តហោះធ្លាក់មកយន្តហោះងាប់ទាំងអស់មូលហេតុអីមកយន្តហោះហ្នឹងជួនកាលមានអ្នកធំមានអ្នកមានបុណ្យមានអ្នកធ្វើបុណ្យច្រើនមានតាំងព្រះសង្ឃអ្នកកាន់សាសនាអីស្អីក៏បែបយ៉ាងហេតុអីបាទធ្លាក់យន្តហោះស្លាប់ទាំងអស់ដល់តែយន្តហោះហ្នឹងវាចេញចំថ្ងៃឆុងចំម៉ោងឆុងហើយចំទិសឆុងទៅទៀតអញ្ចឹងទិសឆុងនេះគឺវាអត់ខ្លាចអីទាំងអស់ប៉ុន្តែវានៅតែអត់ឈ្នះមួយឈីលីងបាទឈីលីងនៅតាមក្បួនតម្រាចិននេះគឺវាខ្លាំងមហិមាណាស់ចឹងហើយទើបខ្ញុំណែនាំឲ្យបងប្អូនប្រើសត្វឈីលីងសំបីតែខ្សែដៃបើចង់ហេងមិនខ្លាចឧបសគ្គមិនខ្វល់ពីឆុងស្អីទាំងអស់ប្រើខ្សែដៃអង្កាំមានចាបល័យជុំវិញហងណាព្រោះឆ្នាំ2025នេះខ្សែដៃត្រូវតែចាបល័យជុំវិញទើបអាចបានព្រោះវាកម្លាំងភ្លើងមេឃេញដីប៉ះមួយយុគ9ចឹងមានតែអត្តពលបល័យទេដែលអាចគ្រប់គ្រងនៅវត្ថុស័ក្តិសិទ្ធិនឹងហើយដាក់សត្វជាលីងមួយទៀតទៅណាក៏ហេងដែរឬមួយសត្វខ្លាហ្នឹងណាបងប្អូនទៅណាក៏ឈ្នះទៅណាក៏ជោគជ័យដែរបាទប៉ុន្តែមានមានទេតែធ្វើអីជោគជ័យនោះទេចង់ជោគជ័យថែមទៀតគឺគេមានថ្ងៃថ្ងៃគោះកតុនលៀបហើយការគោះកតុនលៀបដែលបានផលខ្លាំងមែនទៀនហ្នឹងគឺគឺគោះតាមតម្រាក្បួន64ខួយដែលកំពូលវិជាហុងស៊ុយឯងបាទអញ្ចឹងថ្ងៃគោះកតុនលៀបនេះបើសិនយើងដឹងថ្ងៃដឹងពេលដឹងកន្លែងដឹងរិស័យយើងហើយគោះតែ1ម៉ោងនៅកន្លែងដែលដែលដែលត្រូវដែលខ្ញុំចែកលេងហ្នឹងណាបងប្អូនទៅធ្វើអីក៏ជោគជ័យដែរទៅធ្វើអីក៏ហេងដែរគោះក្នុងមួយឆ្នាំមានពេលគោះមួយថ្ងៃឲ្យតែត្រូវចំថ្ងៃហ្នឹងណាមួយឆ្នាំហ្នឹងជីវិតយើងនឹងប្រែប្រួលពីអត់អីខ្លាយទៅជាអ្វីអ្វីក៏យើងទទួលបានទៅជាហេងទៅបានសម្រេចតាមគោលបំណងទាំងអស់នេះបើដឹងថ្ងៃគោះកតុនលៀបតាមតម្រា64ខួយណាមានដូចគោះប្រចាំខែផ្សេងផ្សេងដែលគេឲ្យនឹងទេប៉ុន្តែពេលវេលាហ្នឹងខ្ញុំនឹងចែកជូនខ្ញុំនឹងឲ្យបងប្អូនដឹងគឺលុះត្រាតែបងប្អូនចូលរួមថ្ងៃសិក្ខាសាលាបាទបងប្អូនចុះឈ្មោះចូលរៀនចូលក្នុងថ្ងៃសិក្ខាសាលាគឺបងប្អូនចំណាយពេលតែមួយថ្ងៃហ្នឹងបងប្អូននឹងទទួលបានអ្វីគ្រប់យ៉ាងដែលបងប្អូនអាចជោគជ័យនៅក្នុងឆ្នាំ2026ហ្នឹងបងប្អូនអាចចេះរៀបហុងស៊ុយផ្ទះចេះរៀបហុងស៊ុយបន្ទប់បក់យើងប្រចាំឆ្នាំ2026ហ្នឹងឯងអត់ចាំបាច់ចំណាយលុយទៅជួលចិនខ្សែ2 3000ដុល្លារខ្លះទៅរកចិនខ្សែដល់រាប់ម៉ឺនដុល្លារមកពីបរទេសឬមួយទៅយកចិនខ្សែដែលមានតម្លៃធូរធូរថ្លៃអាហ្នឹងខ្លាចកែឡូវាទៅជារឿងផ្សេងទៀតបាទអញ្ចឹងពេលវេលាល្អមួយឆ្នាំមានមួយថ្ងៃដែលខ្ញុំត្រូវចែកម្លែកជូនបងប្អូនហ្នឹងណាបងប្អូនគួរតែលះបង់ពេលវេលានឹងចូលរួមដើម្បីដឹងថាហុងស៊ុយនៅឆ្នាំ2026មួយនេះគឺត្រូវរៀបចំបែបម៉េចផ្ទះយើងបែរមុខទៅណាមុខរបរយើងធ្វើអីហើយអ្វីដែលគួរជៀសវាងនៅក្នុងឆ្នាំ2026ខ្ញុំនឹងមានលំអិតជូនបងប្អូននៅក្នុងថ្ងៃសិក្ខាសាលាហុងស៊ុយបាទអញ្ចឹងព័ត៌មានបន្ថែមបងប្អូនក៏អាចឆាតតាម Telegram 011 337 327អរគុណច្រើនបាទមានតែប៉ុណ្្នឹងទេ។